ផងមានフラッシュញូស้มស្វាកុំភ្លៀងធ្លាក់ខ្លាំងលេខក្រុងព្រះសីនុនៅថ្ងៃនេះរាឯទលេសេសានស្ទឹងត្រែងជិតដល់កម្រិតប្រកាសអាសន្នតំបន់មួយចំនួនក្នុងក្រុងព្រះសីនុបានរងការជន់លិចដោយទឹកភ្លៀងការពិព្រឹកមិននេះដោយតំបន់ខ្លះ ត្រូវបានលិចដល់ត្រឹមជង្គង់និងខ្លះទៀតដល់ត្រឹមចង្កេះតំបន់ទំនៀបនៅក្នុងភូមិអូ1រហូតដល់អូ4នៃក្រុងប្រសែនុឥឡូវទឹកហ្លៀងនៅកំពង់បន្តធ្លាក់នៅឡើយរហូតមកដល់ម៉ោង12ថ្ងៃនេះទឹកបានហូរចាក់ទៅក្នុងប្រឡាយអស្ទើរតែទាំងស្រុងបើតាមការជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតនយមគឺខេត្តប្រសែនុនៅបន្ត reung ទឹកហ្លៀងខ្យល់អរុនទះរហូតដល់ថ្ងៃទី16ខែសីហាខាងមុខសម្រាប់ខេត្តស្ទឹងត្រែងអីវិញ ស្ថានភាពទឹកជំនន់បន្តបន្ទាន់ធូរស្បើយនៅឡើយទេទឹកទន្លេសេសានបានឡើងកៀកនឹងចំណុចប្រកាស័ណ្ឌផ្លូវកិមនីគູ່មួយចំនួននៅក្នុងខុំភ្លុកត្រូវបានកាត់ផ្តាច់ស្ពានពីរគន្លែងបានលិចមិនអាចឆ្លងកាត់បានសាលារៀននិងមន្ទីរពេទ្យក៏ត្រូវបិទធ្វាមិនដំណើរការអញ្ញាធិការស្រុកបានប្រុងជៀសការខ្ពស់និងប្រកបប្រកាសឲ្យប្រពលរដ្ឋរស់នៅតាមអមទន្លេសេសានសូមជលះទៅរកទីទួលមានសុវត្ថិភាព សមាជិកក្រុមប្រឹក្សាខេត្តកំពតរស់រើសង្កサイដែលហូមពតយកដីចំណៃប្រែក ដីចម្ល័យប្រែកហុំពត់ដោយសង្កសីស្ថិតនៅភូមិជុំគ្រៀលឃុំជុំគ្រៀលស្រុកទឹកជូត្រូវបានកំពុងចម្រោះខេត្តកំពតចុះរុះរើចោលកាលពីថ្ងៃទី10ខែសីហាម្សិលមិញនេះដោយសារតែម្ចាស់មិនអនុវត្តតាមសេចក្តីណែនាំលោកសេងសិរីបុត្រអភិបាលរងខេត្តកំពតបានបញ្ជាក់ថាការរុះរើនេះគ្រាន់តែជាជំហានដំបូងប៉ុណ្ណោះចំណែករបងថ្មនិងសំណង់គ្រឹះរងមាំជាច្រានគន្លែងទៀតដែលបានបាញ់ធ្នាំតម្រូវឲ្យរុះរើនោះគឺនឹងຈັດវិធានការនៅពេលក្រោយ លោកអាងថាបច្ចុប្បន្នបន្ទាប់ពីរੂះរើរុចរលរដ្ឋបាលខេត្តនឹងយកដំបងនេះបង្កើតជាឆ្នេរនិងសួនសាធារណៈសម្រាប់ភ្ញៀវមកលំហែកកសាន្ត។ ការអនុវត្តវិធានការរដ្ឋបាលនេះបន្ទាប់ពីរដ្ឋបាលស្រុកទឹកឈូបានចេញសេចក្តីជូនដំណឹងរួចមកហើយមិនអោយមានការសាងសង់ផ្ទះធ្វើរបងសង់ខុសច្បាប់និងដាំដើមឈើបំពេញចូលដីចំណីព្រៃនិងចាប់ពីស្ពានថ្មកំពង់ត្រៀករហូតដល់ទីបញ្ជាការកងទ័ពជើងទឹកក្នុងភូមិកំពង់កដាលនិងភូមិជុំក្រៀលឃុំជុំក្រៀលស្រុកទឹកឈូសមត្ថកិច្ចចាប់ខ្លួននគរបាលសាក់4កន្លះខ្លែងខ្លាយ បរមនែត្រូវបានសមាជិកគខាត់ខ្លួនពាក់ព័ន្ធទៅនឹងការខ្លែងបន្លំជាមន្ត្រីនគរបាលនៃនគរបាលប្រចាំបតល្្មើក្រញៀនថ្នាក់អន្តរជាតិថ្នាក់វរៈសនីទូសមាជិកបានឲ្យដឹងថាជួនសំស្័យឈ្មោះផាន់សវណ្ណភេទប្រុសដែលមានកាតនគរបាលជាតិឈ្មោះអៃសំអានសាក់4កន្លះបានសារភាពថារូបគេស្គាល់ឈ្មោះអ៊ូចម្រើនជានគរបាលពាក់ផ្កាយ1នៅនាយកដ្ឋានបុគ្គលិកជាអ្នករត់កាជួយឲ្យចូលបម្រើការងារក្នុងក្របខ័ណ្ឌ ដបងចូលធ្វើជាទីហ៊ានក្រៅមកក៏បដូរមកនគរបាលវិញហើយចុងក្រោយផ្ទេមកជាមន្ត្រីនគរបាលនៃមន្ទីរប្រឆាំងបអត់ល្បើគ្រឿងញៀនផ្នែកស៊ើបអង្កេតប៉ុន្តែរូបគេមិនដែលបានធ្វើសកម្មភាពអ្វីនោះទេជនសង្ស័យបន្តថាកម្លាំងមករូបគេធ្លាប់បានចូលរួមជាមួយកម្លាំងសម្ងាត់ចុះចាត់មុខសញ្ញាលួចគ្រឿងញៀននៅស្រុកពញាលឺនិងស្រុកអុតដងចំនួន3ករណី លោកឧកញ៉ាមាសនីទូខឹងសរ at នាយករងមន្ត្រីប្រឆាំងគ្រឿងញៀនបានអះអាងថាឈ្មោះអ៊ូចំរើនភេទប្រុសអាយុប្រហែល50ឆ្នាំដែលជាមេខ្លោងនិងអ្នករៀបចំឲ្យឈ្មោះផាន់សវណ្ណខ្លែងជាមន្ត្រីនគរបាលជាតិនៃមន្ត្រីប្រឆាំងបារិមឺគ្រឿងញៀនកាយយឡៃក៏មួយពុំតាន់បានឃាត់ខ្លួននៅឡៃទេបករះ២នាក់ពាក់ស្រោមមុខយកកម្មិតចាក់សិស្សស្រីម្នាក់ឲ្យរងរបួសធ្ងន់ធ្ងរនៅខេត្តពោធិ៍សាត់ សិស្សសិលាម្នាក់ត្រូវបានជួនសងសាយចំនួន2នាក់ចាក់នឹងកំបាត់ឲ្យរងរបួសធ្ងន់ធ្ងរនៅក្នុងបន្ទប់ថ្នាក់ទី 9C វិទ្យាល័យហ៊ុនសែនបាក់ជញ្ជៀនក្នុងភូមិបាក់ជញ្ជៀនឃុំបាក់ជញ្ជៀនស្រុកភ្នំក្រវ៉ាញ់ខេត្តពោធិ៍សាត់ជួនរងគ្រោះឈ្មោះអៀងម៉ាណែតភេទស្រីអាយុ16ឆ្នាំបានប្រាប់សមត្ថកិច្ចថានៅពេលនាងចេញពីរៀនគួរក៏បានដើរទៅបិទបងអួចតែម្នាក់ឯងស្រាប់តែជួនសងសាយពីអ្នកពាក់ mu កខ្មៅស្រោមមុខបាត់ជិតស្ទុះមករញាងតាមបងអួចឲ្យចូលក្នុងថ្នាក់រៀនហើយ បានយកកម្ពិតចងសួយជុំកកនិងចាក់ចំដើមទ្រូងខាងឆ្វេងមួយកម្ពិតប៉ុន្តែដោយសារនាងខំព្យាយាមរើបម្រាស់ទៀតជុនសង្ស័យក៏បានចាក់ថែមចំនួន3កម្ពិតថែមទៀតត្រូវចំពោះខាងឆ្វេងបន្ទាប់មកជុនសង្ស័យរត់គេចខ្លួនបាត់ស្រមោលតែម្ដងលោកម៉ូលីដាស្នងការរងទទួលផែនប្រមុខមន្តានិងស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់បានបញ្ជាក់ថាយោងតាមចម្លើយសាច់ញាតិននៃការចូលអង្កេតផ្ទាល់របស់សមាជិកជំនាញគឺផ្ទុយគ្នាស្រឡះដូច្នេះករណីនេះមិនទាន់ច្បាស់លាស់នៅឡើយទេ E មន្ត្រីគយបើកប្រតិបត្តិការបង្ក្រាបរົດយន្តកិច្ចពុន11គ្រឿងនៅតាមព្រំដែនមន្ត្រីគយបានបើកប្រតិបត្តិការបង្ក្រាបរົດយន្តកិច្ចពុនច្រកក្រោមស្លាកលេខ lain lain បានចំនួន11គ្រឿងនៅថ្ងៃទី10ខែសីហាឆ្នាំ2022ក្នុងភូមិសាមគ្គីមិញជ័យសង្កាត់នឹងក្រុងប៉ោយប៉ែតខេត្តបន្ទាយមិញជ័យមន្ត្រីគយបានបញ្ជាក់ថារົດយន្តគ្មានពុនដែលត្រូវបង្ក្រាបមានចំនួន11គ្រឿងក្នុងនោះមាន4គ្រឿងមកចាស់មិនបានសហការជាមួយមន្ត្រីជំនាញនោះឡើយនិង7 ក្រុមទៀនម្ចាស់បានសហការជាមួយមន្ត្រីជំនាញបំពេញបែបប័ត្រតាមនីតិវិធីរថយន្តទាំង1គ្រឿងដែលត្រូវបង្រ្កាបនោះសុតសឹងជាប្រភេទរថយន្តសេរីទំនិញ Mazda, Nissan March, រថយន្ត Suzuki Swift, រថយន្ត Lexus RX 330និងរថយន្ត Lexus RX 400h ជាដើមមន្ត្រីគយនិងរដ្ឋកកបញ្ជាក់ថាចំពោះរថយន្តចំនួន11គ្រឿងដែលត្រូវមន្ត្រីគយនិងរដ្ឋកកស្រាវជ្រាវមកក្រាបនេះត្រូវបានយកទៅរក្សាទុកនៅស្នាក់ការគយតំបន់5នៃខេត្ត អង្គតិមានជ័យដើម្បីឲ្យអាចចូលខ្លួនមកបងពុនជួនរត់តាមផ្លូវច្បាប់កំណត់រុទ្ធជនបុកមង្គលភ្លើងនិងបុករបងផ្ទះពលរដ្ឋរបួសធ្ងន់អ្នកបើកបေါ်មេញរុទ្ធជនមួយគ្រឿងបើកបុកមង្គលភ្លើងបំភ្លឺផ្លូវនិងបង្គោលអគិសនីឲ្យបន្តទៅបុករបងផ្ទះប្រជាពលរដ្ឋបណ្ដាលឲ្យអ្នកបើកបေါ်រងរបួសធ្ងន់ធ្ងរនិងរុទ្ធជនខូចខាតយ៉ាងដំណំ ករណីនេះបានកើតឡើងកាលពីថ្ងៃម្សិលមិញនៅលើផ្លូវក្រោចផ្សាលើក្នុងភូមិតាវៀនសង្កាត់សាឡាកំរើកក្រុងស៊ីមរៀមខេត្តស៊ីមរៀមឈ្មោះប្រុសសឹងភេទប្រុសអាយុ26ឆ្នាំជាអ្នកបើកបររថយន្តម៉ាក Camry ពាក់ស្លាកលេខភ្នំពេញ 2A9557 រងរបួសត្រង់ក្បាលធ្ងន់ធ្ងរសមត្ថកិច្ចពុំទាន់បជាណីឡើយទេពីមូលហេតុដែលនាំឲ្យកើតគ្រោះថ្នាក់ចរាចរណ៍នេះប៉ុន្តែបើតាមប្រជៀពូលរដ្ឋនៅកន្លែងកើតហេតុបានបញ្ហាបឲ្យដឹងថាអ្នកបើកបររថយន្តក្នុងស្ថានភាពស្រវឹងព្រោះធុំខ បានស្រាស្រឹងស្រឹងតែម្ដងសូមអរគុណចំពោះការគាំទ្រហាងមេពតវិមាន Flash You